ai chốt ní cứ nhom thọt âm vi à chốt ní cứ nhom thọt âm vi ban một phép đây dây hôm ta cứ nhẹ mong á hôn hôn cứ sát sát được nhẹ nhẹ mong lại kia cho tay ai ơi được ai luôn dây hôm ta mau đi mau mau cả hai bò mình đuổi đôi thế lưng này đang vi sai cả áo vi sao mau ơi mau ơi à lấy dân tôi mơ tiền bóc ôn mà đi hát còn này dây mà đó còn mà dây dục tịch ăn vô mỏ ăn vô mỏ á ăn vô được luôn ai ngon bằng nhóm ôi miên pan ai mơ đi à lấy dùng khăn đi miên pan ai mơ đi nè mình dùng khăn ấy tò à lấy tò tôi mơ tiền bóc ôn cha lấy cho mà mơ bị chốt cha nhưng mà mơ bị chốt chốt đài nhưng khi ông mà cầm bông tạt đặt mấy nhìn cái đặt chụp con rồng riêng tay đồng đặt để cho cha thở xuống khe này chai free hay ở chốt khác có miếng cây cọ tơ chốt khác có ở toàn miếng tơ bàn tay còn ha cứ ở tràn miếng tên cha cứ ở tràn miếng tên đó bông ôn là ngày ôi nhẹ sợ hai món này chốt đi bây giờ bắt đấy nè nhẹ chốt bỏ khiêu nè bông ôn ở kia nhôm sành clang clang này chốt nè chốt bỏ khiêu ใจคือจ้าใจใจใจเนียใจเนียแต่อย่าเลยเลยยิ้มมือจับเก็บใจคืออยากกลับมาย้อมอะไรเนี่ยตะแก้วไอ้เนี่ยตะแก้วช่วยติ๊งฮะยังทำอะไรทำอะไรมาย้อมคอลลาซีชูแทนแฮงแฮงลูกตาข้างบ้านอาร์เซลอลอตอะไรสำคัญตรงนี้ใจจ้ะไรจะล้อมขึ้นเลยเดี๋ยวต้องจิ้มเกลี้ยงยังได้อะไรก็ไปได้สำคัญเออยังยอดกับกัดจังมีนอ่ะใส่ทงสูงจังสูงโจ้ยังไงเสือไหนยังไงดังกระเถิบยังตัวดังอ่ะชุดชุดหมอนเยี่ยมมอนให้ดับไปอะไรดับแผลเบื่อมวยดับไปแผลให้ยังเซ็ตเออยังเหมือนทอดไหมดับไปยังจบร่วมกันที่ยังทอดดับไปยังทอดให้ยังยกหุ่นใจตีดนะให้ดังครูนายมากันไปแจ๊ะแจ๊ะแจ๊ะเมียนซีคเนี่ยประมาณโอ้โหโอเคเสร็จขอบคุณเลยค่ะเฮ้ยมันย่างมันเนี้ยจ้าไม่ได้ต้นกระซ่าเออเราไปให้คุณจะแกะตอนดังถึงนะจะแกะอุ้ยกัดหมดเลยเนี่ยโอ้ยแห้งๆบ๊อบออนจ้าจุนฟอออนยอดตาไหลแห้งๆนะจ้าบัดบ๊อบออนอ่ะเฮียអរគុណជាមួយនឹងអតិថិជនរបស់ Color City Kitchen ឥឡូវនេះយើងត្រៀមជាមួយនឹងការតម្លាក់លេខបុកទីតាំងជាមួយនឹងការទិញ Color City Kitchen មួយកំប៉ុង12ដុល្លារខ្ញុំថែមជូនជាមួយនឹងម្សៅផាត់មួយហើយនឹងខ្ញុំថែមឲ្យជាមួយនឹងសម្ភារបំពាក់ចា៎តើឥឡូវយើងមកគ្នាអូនសម្ភារបំពាក់យើងគឺច្រើនមែនតើចា៎នេះគេនេះមួយកំប៉ុងអានេះបងប្អូនទាំងអស់គ្នាចា៎នេះគេដាក់ផ្លាកមួយកំប៉ុងនោះមានន័យថាสมัยบอมโอนติ้งคอลัสซีมวยกับป้องคือบอมโอนมีสัญญาเรื่องบ้านชัวนี่จ้าติ้งคอลัสซีอันนี้บัตรจนุนกี่ตารางบาทบ่อยเองบ่อยเองป้องฮะป้องมวยป้องมวยป้องมวยอ่ะยกคลามาได้ป้องมวยอ่ะอันนี้สมัยป้องมวยกับป้องคือยังมีสัญญาเรื่องบ้านชัวนั่งจ้าโอ้ยนี่สะอาดสะอาดชุบชุบได้บอมโอนจ้าอันนี้มีตัวจีโร่ยำกาเกกับบ้านได้ไหมมวยป้องใช่ให้มีผลิตภัณฑ์มีไอ้ข้าวได้เจ็ดตอนอันนี้ตอนไปเอใช่ตอนไปเอจังด้วยจังมาถึงมีจังของมวยป้องเนี่ยยังมีตังในกาโฟกากับบ้านไอ้กับบ้านจังก็แน่แล้วไว้ได้สำคัญกาไม่จักคือมันสำคัญในสำคัญคือบ้านเปะประตูไปใจตรีหรือไหนไงนี่หมันป้องไอ้แกนี่หมันป้องอันนี้หมันใบหรอบ่จําเพียง3ป่องนังไงโอ้บ่สรุปมาវិញน่ะติ้งยกมั้งแห้งจื้อจักติ้งยกมั้งแห้งหม่องมากระป๋องก็บ้านอ่ะอะล้อได้แล้วដល់ไปแกหายจังគេយកมาใจគ្នាបណ្ដោយនេះមកណោ3ได้3ได้อ่ะอันนี้ไปได้ช่วย3ได้อันนี้ไป3อันนี้หมาน1 1 1อ๋ออันนี้1 1ของอันนั้นเดี๋ยวอันนี้ลอยแม่ลอยมั้ยมวยๆไงตามวยๆอ่ะแล้วบ่าวๆเตรียมมาក្នុងการตละเลขนะเนี่ยนะគេได้គាត់ចង់បានជាមួយនឹង Color City Kitchen ណាបងប្អូននេះខ្ញុំសុំพินเลขជាប់ជាមួយនឹងអេក្រង់តិចចុះអត់ទេមកចង់ជំនួយបងអានេះគាត់តែមួយសុំខ្ញុំចង់ហ្នឹងចឹងហ្នឹងខ្ញុំមកដល់អ
ឥឡូវបងប្អូនទាំងអស់គ្នាចាឥឡូវនេះនាងខ្ញុំត្រៀមជាមួយនឹងការឲ្យបងប្អូនចាហ្វ្រីជាមួយនឹងចាការទិញជាមួយនឹង Colossi Chuten ចានេះបងប្អូនចាមូលសាសនាមែនតែតែគាត់ថាដូចខ្ញុំជំរាបចឹងលក្ខខណ្ឌនៅក្នុងការទទួលបានសម្ភារពាក់នេះហ្វ្រីលក្ខខណ្ឌទី1គឺបងប្អូនចាទិញជាមួយនឹង Colossi Chuten Colossi Chuten ចំនួន1ថែមជូនជាមួយនឹងម្សៅខាត់1ថែមជូនជាមួយនឹងស្លឹកឆ្នោត1ចាហើយនឹងខ្ញុំហ្វ្រីជាមួយកាអាងឲ្យ1ហើយនៅក្នុងការហ្វ្រីនេះបងប្អូនសូមជំរាបតិចគឺខ្ញុំអត់លក់ទេហើយគឺខ្ញុំអត់ដូរដែរអញ្ចឹងខ្ញុំឲ្យទៅគឺខ្ញុំឲ្យទៅហ្វ្រីសម្រាប់បងប្អូនដែលពាក់ទៅត្រូវឬមួយក៏មិនត្រូវអីគឺបងប្អូនអាចឲ្យបងប្អូនតទៀតបានគឺយើងអត់មានទទួលដូរវិញឬមួយក៏យើងអត់មានទទួលថាអូយកទៅតតបងប្អូនពេញចិត្តឬមួយក៏មិនពេញចិត្តយើងអត់អត់អត់អញ្ចឹងទេអញ្ចឹងខ្ញុំឲ្យនេះគឺជាសុភាពផងខ្ញុំបើមិនជាបងប្អូនយកទៅពាក់ពាក់ត្រូវក៏ដោយមិនត្រូវក៏ដោយបងប្អូនទុកទៅឲ្យអ្នកផ្សេងទៅអញ្ចឹងណាចាអរគុណច្រើនតោះឥឡូវសម្រាប់បងប្អូនមួយចំនួនចានាងខ្ញុំសូមបង្ហាញជូនជាមួយនឹងការលើកជាមួយនឹងសម្ភារបំពាក់ជូនណាបងប្អូនណាចាតោះឥឡូវយើងធៀបតម្លាក់លេខបុកទីតាំងណាបងប្អូនឥឡូវចេះហ្មងយើងយកមកស្នួរមកដាក់ចិត្តបងឡើងនេះតែក្រៅនេះស្អាតជាងបងឯងប្រវល់តិចបានណែបាទបងប្អូនធៀបណាចាសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងហ៊ុនគៀងអ្នកដែលគាត់ចង់បានតោះតោះតោះអ្នកដែលគាត់ចង់បានសម្លៀកបំពាក់ចាហ្វ្រីពីនាងខ្ញុំពីការទិញ Colossi Chuten ចាបងប្អូនពីអ្នកនោះតាបណ្ដៃហៅហៅអាសេងមកចាំឲ្យគាត់ជួយហុចអានេះអានេះមួយណោណាមួយមួយសិនតោះឥឡូវនេះបងប្អូនចាយកមួយកំប៉ុងអត់ទេឥឡូវចាំមើលម៉ូដសិនហើយខ្ញុំសូមបញ្ជាក់ប្រាប់ថាកាអាវដែលខ្ញុំដាក់ជូនបងប្អូននេះគឺខ្ញុំអត់ដូរទេហើយបើសិនជាបងប្អូនក្នុងករណីដែលបងប្អូនពាក់អត់ត្រូវបងប្អូនយកទៅតឲ្យទៅកាន់អ្នកណាទៀតក៏បានដែរបងប្អូនទាំងអស់គ្នានៅក្រោយខ្ញុំនេះគឺតំណាងចាយចាយខ្ញុំកំប៉ុងតាមកទិញអឺមកមិនមកទិញទេមកយក Colossi Chuten គឺយកបានរើសហ្វ្រីអូយមិនបាច់យកច្រើនពេកទេទុកឲ្យខ្ញុំរើសខ្ញុំរើសសិនរួមមួយមួយសិនចាអញ្ចឹងគាត់ត្រូវយកត្រូវយកត្រូវយកហ្មងអញ្ចឹងក្នុងកម្មវិធីនេះគេសួរថាអញ្ចឹងបងមិនអាយមានលុយអីណាមិនអាយចាំបាច់លក់ត្រូវអីខ្ញុំអត់មានលក់ទេខ្ញុំយកមួយកំប៉ុងនៅបរិយឈូកបា2ផ្ទះលេខចាអរគុណច្រើនឥឡូវកុំអានណាកុំអានតម្លាក់លេខហើយសហការីកុំអានកត់លេខអូនអញ្ចឹងឥឡូវខ្ញុំសូមប្រាប់ពីលក្ខខណ្ឌសិនបងប្អូនតម្លាក់លេខហើយដាក់លេខកូដណាអញ្ចឹងបើសិនជាបងប្អូនឆ្លាញ់លេខមួយណាឆ្លាញ់កៅមួយណាឬមួយក៏បងប្អូនយកទៅពាក់ត្រូវក្តៅមិនត្រូវក្តៅអានេះគឺជាសធិភាពខ្ញុំដែលខ្ញុំជូនទេអញ្ចឹងបងប្អូនយកទៅដល់ពាក់អត់ត្រូវក៏ខ្ញុំអត់ដូរវិញដែរបងប្អូនអត់ឆ្លាញ់ម៉ូតក៏ខ្ញុំអត់ដូរវិញដែរពីព្រួយគេដោយសារនេះសម្ភារបំពាក់ទាំងអស់នេះគឺខ្ញុំឲ្យគឺខ្ញុំឲ្យជូនបងប្អូនទាំងអស់គ្នាប៉ុន្តែជាក់ស្ដែងនៅក្នុងការទិញនោះគឺបងប្អូនទិញ Colossi Chuten តម្លៃ12ដុល្លារថែមជូនជាមួយនឹងម្សៅខាត់1ថែមជូនជាមួយនឹងស្លឹកឆ្នោត1ហើយនឹងខ្ញុំថែមជាមួយនឹងសម្លៀកបំពាក់ផ្ទាល់របស់នាងខ្ញុំដែលនាងខ្ញុំពាក់ហើយមានអាពាក់ហើយខ្លះមានអត់ពាក់ខ្លះនិងមានអាពាក់មកផ្លែផ្លែខ្លះតោះឥឡូវសូមត្រៀមតម្លាក់លេខបុកទីតាំងអ្នកដែលគាត់ចង់បានម៉ូតតោះឥឡូវនាងខ្ញុំសូមលើកម៉ូតឯណាចាតោះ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 តែនតែនតែនចាម៉ូតនេះមួយបងប្អូនឆ្លាញ់បងប្អូនជួយតម្លាក់លេខបុកទីតាំងបងប្អូនណាចាតោះឥឡូវម៉ូតនេះមួយអូនចាំជួយចាប់ស្មាអូនេះចាំហុចចាំជួយចាប់ស្មាមកចាប់ស្មាអូខេនេះគឺជារ៉ូបណាអូខាត់តក្រោយមកមកឥឡូវណាគេហុញខ្ញុំចេញបានអេនេះម៉ូតនេះគឺជាប្រភេទរ៉ូបរឹបរាងណាបងណាចា50គីឡូចុះបង50 55 52គីឡូចុះចាណាចង់បានរ៉ូបនេះគឺតម្លាក់លេខបុកទីតាំងយក Colossi Chuten ចាមកកំប៉ុង12ដុល្លារថែមម្សៅផាត់មួយថែមឆ្នាំស្លឹកឲ្យរ៉ូបនេះមួយណាបងណាចាអញ្ចឹងលេខកូដលេខ01ណាបងប្អូនណាចាលេខកូដលេខ01បងប្អូនតម្លាក់លេខ01ហើយបងប្អូនដាក់លេខទូរស័ព្ទបងទីតាំងបងប្អូននឹងបានរ៉ូបនេះហើយនឹងបងប្អូននឹងទិញ Colossi Chuten តែ12ដុល្លារទេខ្ញុំថែមម្សៅផាត់ឲ្យមួយខ្ញុំថែមស្លឹកឆ្នោតមួយខ្ញុំឲ្យរ៉ូបនេះមួយអញ្ចឹងបងប្អូនជួយតម្លាក់លេខបងទីតាំងបងណាយកមួយកំប៉ុងអត់ទេចាំនិយាយថាតម្លាក់លេខកូដ01ហើយចាំបងប្អូនដាក់លេខទូរស័ព្ទបងទីតាំងណាចាអញ្ចឹងបងប្អូននឹងទទួលបានរ៉ូបនេះចាអញ្ចឹងអ្នកដែលគាត់ចង់បានគាត់តម្លាក់លេខបងទីតាំងលេខកូដ01បងណាចា